ស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងហាងលក់ទូរស័ព្ទដៃលីហួរថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញពីទូរស័ព្ទដៃមក iPhone 8 Plus iPhone 8 Plus គឺជាផលិតផលនាំចូលពីហាងកុងវាមាន3ពណ៌សម្រាប់ឲ្យលោកអ្នកជ្រើសរើសគឺពណ៌មាសពណ៌ខ្មៅនិងពណ៌ស iPhone 8 Plus មានទំហំ 1.5.5 អ៊ីនជាប្រភេទ IPS ដែលអាចបញ្ចេញកម្រិតរូបភាពស្មើនឹង 720x1280 ផងដែរហើយវាបំពាក់មកជាមួយនឹង RAM ទំហំ 1GB និង ROM 16GB ផងដែរ iPhone 8 Plus ដំណើរការដោយ CPU MediaTek MT6580 និង GPU 1.3GHz iPhone 8 Plus បានបំពាក់មកជាមួយនឹងកាមេរ៉ាចំនួន2កន្លែងនៅផ្នែកខាងក្រោយទំហំ3 Megapixel បូកជាមួយ2 Megapixel អមជាមួយ Flash Micro ផងដែរចំណែកកាមេរ៉ាខាងមុខមានទំហំ8 Megapixel អមជាមួយ Flash Micro ផងដែរវាមានកម្រាស់ .2mm ហើយមានទំហំ 156.4 គុណនឹង .5mm រីឯផ្នែកខាងក្រោយយើងឃើញមានប៊ូតុង Home មានលុយចាក់ចេញមានលុយត្រឡប់ហើយប៊ូតុង Home នោះអ្នកគ្រាន់តែចុច Touch Screen ទៅលើវាវានឹងចាក់ចេញត្រឡប់ទៅមកលុយដើមវិញចំណែករុនចាក់ SIM ស្ថិតនៅខាងផ្នែកខាងឆ្វេងរុនកាសនិងរុនសាស្ថិតនៅផ្នែកខាងលើហើយរុន Mic និងរុនបំពងសម្លេងស្ថិតនៅផ្នែកខាងក្រោយផ្នែកខាងក្រោយស្របនៅកញ្ចក់និងមានផ្លាកសញ្ញា iCall ផងដែរវាការស្ដាប់តន្ត្រីដាក់ចម្រៀងមានកម្រិតខ្លាំងល្មមតែអាចទទួលយកបានហើយលោកអ្នកក៏អាចធ្វើការទស្សនាវីដេអូបានកម្រិត Full HD ស្មើនឹង 720x1280 ផងដែរជាកាមេរ៉ារបស់វាលោកអ្នកអាចយករូបភាពបានកម្រិតសមល្មមអាចទូយកបានហើយវាក៏មានបំពាក់មួយចំនួនតាមទីប្រចាំដែលអាចឲ្យលោកអ្នកទៅយករូបភាពបែបព្រៀបផ្ទៃខាងក្រោយបានកម្រិតសមល្មមផងដែរហើយលោកអ្នកក៏អាចធ្វើការថតវីដេអូនៅក្នុងកម្រិត Full HD ផងដែរដែលស្មើនឹង 1920x1280 ផងដែរចំណែកកាមេរ៉ាខាងមុខមានបំពាក់មួយចំនួននឹងផ្លាស់មួយគ្រាប់ដែលអាចជំនួយក្នុងការថតនិងបំពាក់មួយចំនួនកាមេរ៉ា Quick View Mode ផងដែរទូកាទៀងយកនឹងលេងហ្គេមដែលមានក្រាហ្វិកធំធំមួយចំនួនផងដែរដែលវាបានបំពាក់មកជាមួយនឹងថ្មទំហំ 2500 មីលីអែមពែផងដែរថែមទាំងកាតនៃរយៈពេល6ខែប្រសិនបើមានបញ្ហាខាងក្រុមហ៊ុននឹងទៅនីវ៉ូផ្នែកជួសផងដែរសម្រាប់ម៉ូដែលនេះវាមានតម្លៃត្រឹមតែ$99តែប៉ុណ្ណោះហើយអស់លោកអាចារ្យក៏អាចធ្វើការសួររកនៅតាមបណ្ដាហាងលក់សត្វនានានៅទូទាំងប្រទេសតាមផ្លាតហ្វមផងដែរសូមអរគុណចំពោះការតាមដាននៃវីដេអូ clip មួយនេះ